សុខភាពគឺជាកត្តាចម្បងដើម្បីឈានទៅរកសុភមង្គលនៃជីវិតនៅទីនេះយើងមានគ្រូពេទ្យជំនាញដើម្បីផ្ដល់ប្រឹក្សាយោបល់រាល់កង្វល់របស់អ្នកយើងយកចិត្តទុកដាក់ចំពោះអ្នកដូចជាក្រុមគ្រួសាររបស់យើងឧបករណ៍ទំនើបចុងក្រោយបង្អស់មាននៅទីនេះដើម្បីធានាគុណភាពនិងសុវត្ថិភាពជូនអតិថិជនលោកអ្នកមិនមានអារម្មណ៍ថាជាមន្ទីរពេទ្យនោះទេតែវាជាផ្ទះរបស់លោកអ្នកពិតពិតមន្ទីរពហុព្យាបាលមេត្រូប្រមូលផ្ដុំដោយវេជ្ជបណ្ឌិតឯកទេសផ្នែកវះកាត់និងសង្គ្រោះបន្ទាន់ប្រព័ន្ធតម្រងទឹកនោមប្រព័ន្ធប្រសាទខួរក្បាលនិងឆ្អឹងខ្នងចោះដោយអង្គដូស្កូបរោគស្ត្រីបាក់បែកឆ្អឹងសន្លាក់និងកែសម្ផស្សមេត្រូប៉ូលីគ្លីនិក Feel Like Home ឧបត្ថម្ភដោយ VAAC ផ្ដល់ជូនសេវាយន្តហោះសង្គ្រោះបន្ទាន់24ម៉ោងនិងយន្តហោះបែបឯកជនសម្រាប់អ្នកជំនួញជំរាបសួរសូមស្វាគមន៍មកកាន់កម្មវិធីដំណើរភិបុនិជ្ជកម្មខ្មែរនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងបានលើកយកប្រធានបទស្តីអំពីបណ្ដាញសហគ្រិនស្ត្រីកម្ពុជាជួយលើកកម្ពស់ស្ត្រីក្នុងវិស័យធុរកិច្ចដូច្នេះសូមអញ្ជើញទស្សនាដូចតទៅជំរាបសួរស្វាគមន៍មកកាន់កម្មវិធីទំនើបភាពពាណិជ្ជកម្មខ្មែរនៅក្នុងសប្តាហ៍នេះកម្មវិធីយើងនឹងលើកយកប្រធានបទដ៏សំខាន់មួយដែលស្តីអំពីបណ្ដាញសហគ្រិនស្ត្រីកម្ពុជាជួយលើកកម្ពស់ស្ត្រីនៅក្នុងវិស័យធុរកិច្ចវាគ្មិនដ៏សំខាន់មួយរូបជួបជាមួយនឹងលោកជំទាវតនបណ្ឌិតអេងលីកុងលោកជំទាវគឺជាប្រធានបណ្ដាញសហគ្រិនស្ត្រីនៅកម្ពុជាចា៎ជំរាបសួរលោកជំទាវចា៎ស្វាគមន៍មកកាន់កម្មវិធីយើងនៅក្នុងសប្តាហ៍នេះលោកជំទាវខាងខ្ញុំបានទទួលព័ត៌មានថាលោកជំទាវទើបតែត្រូវបានតែងតាំងជាប្រធានបណ្ដាញសហគ្រិនស្ត្រីនៅក្នុងកម្ពុជាដែលហៅកាត់ថា Cambodia ថ្មីថ្មីនេះលោកជំទាវតើអាចបញ្ជាក់បានទេថាបេសកកម្មនៃការបង្កើតដែលលោកជំទាវទៅកាន់ទីកន្លែងនោះតើផ្ដោតទៅលើបេសកកម្មអ្វីខ្លះដែរចា៎ចា៎ជាដំបូងខ្ញុំសូមអរគុណដល់blue media ដែលបានផ្ដល់ឱកាសឲ្យខ្ញុំមកធ្វើការជួបសម្ភាសនិងធ្វើកិច្ចវិភាសាស្ដីអំពីដែលប្រធានបទថ្ងៃនេះតាក់ទងនឹង campaign ដែល campaign ដែលយើងហៅកាត់ថាជាបណ្ដាញសហគ្រិនស្ត្រីនៅកម្ពុជាហើយខ្ញុំត្រូវបានបោះឆ្នោតធ្វើជាប្រធាននៅថ្ងៃទី14កក្កដាថ្មីថ្មីនេះចា៎តាក់ទងរឿងបេសកកម្មរបស់ campaign ឬមួយយើងហៅថាបណ្ដាញសហគ្រិនស្ត្រីនៅកម្ពុជាហ្នឹងមានបេសកកម្មពង្រឹងនិងពង្រីកកលានុវត្តភាពចាសម្រាប់ការអភិវឌ្ឍសហគ្រិនស្ត្រីនៅកម្ពុជាហ្នឹងនៅក្នុងកម្រិតជាតិតំបន់និងអន្តរជាតិតាមរយៈការលើកកម្ពស់បណ្ដាញទំនាក់ទំនងការផ្លាស់ប្ដូរមេរៀនបទពិសោធន៍ការប្រមូលផ្ដុំសម្លេងស្ត្រីតែមួយក៏ដូចជាក្នុងភាពជាដៃគូរវាងរដ្ឋាភិបាលវិស័យឯកជននិងអ្នកពាក់ព័ន្ធនានាសម្រាប់ការបង្កើតភាពអង្អាចសេដ្ឋកិច្ចដល់ស្ត្រីចា៎ចង់ដឹងថាតើ campaign នេះក៏កើតឡើងតាំងពីពេលណាបាទដោយសារយើងគិតថាវាជាបរិបទទំបង្កើតថ្មីតាមពិត campaign នេះជាគោលបំណងរបស់លោកជំទាវរដ្ឋមន្ត្រីក្រសួងកិច្ចការនារីអង្គការ Phaphawi ដែលលោកជំទាវមានបំណងបង្កើតតាមរយៈ UN គេចង់ឲ្យប្រទេសខ្មែរនឹងមានការប្រមូលផ្ដុំសម្លេងស្ត្រីតែមួយដែលជាម្ចាស់អាជីវកម្មដែលជាសសរស្តម្ភផ្នែកសេដ្ឋកិច្ចនឹងនៅក្នុងសម្លេងតែមួយហើយចាប់នៅក្នុងឆ្នាំ2007ពេលដែលលោកជំទាវប្រជុំនៅប្រទេសឈិងម៉ៃតាក់ទងរឿងសេដ្ឋកិច្ចនោះចាខាងសហគមន៍ស្ត្រីអាស៊ានហ្នឹងក៏គេបានមូលមតិបង្កើតជាបណ្ដាញសហគ្រិនស្ត្រីអាស៊ានដែលយើងហៅកាត់ថា AVEN ចាហើយចាប់តាំងពីពេលនោះមកនៅក្នុងបណ្ដាញស្ត្រីអាស៊ាននឹងយើងបានបង្កើតឡើងដែលឆ្នាំទី1ត្រូវបានប្រទេសវៀតណាមធ្វើជាម្ចាស់ផ្ទះពេលនោះនៅកម្ពុជាយើងអត់ទាន់មានតំណាងជាសម្លេងរួមមួយទូទាំងប្រទេសទេចាក៏ប៉ុន្តែដោយសារសមាគមសហគ្រិនស្ត្រីកម្ពុជាដែលយើងហៅកាត់ថា CWA នឹងយើងមានចំនួនស្ត្រីច្រើនប្រឡោះហើយសមាគមសហគ្រិនស្ត្រីកម្ពុជានឹងត្រូវបានជ្រើសតាំងជាជនមង្គលមានជនមង្គលចំនួន2នាក់មកហើយតាំងពីចាប់ដើមបង្កើតជនមង្គលទី1គឺលោកស្រីអូនស៊ីដាណាដែលជាសមាជិកក្នុងក្រុមប្រឹក្សាពិបាលរបស់សមាគមហើយជនមង្គលទី2ហ្នឹងគឺអុកញ៉ាស្រីតមុំសុភា
chứ cứ đồng nào nó chập tăng pì pì nó mọc tai mà đòn có bàn tay đời xa sầm lên tại mũi sầm lên đã bóc mà cung tại mũi cứ mình cướp còn đồng nàng ơi sợi dây tu tiền bật tê chà chỉ riêng hô hai mốc lục chấm tiêu nơi tại miền cùng đợt thang trong và một đông sầm mà cung đột tây tiết ơi nơi cầm sầm lên tại mũi tớ ban ca bằng ca đi du chân nam đại háo từ mình ca sầm ra chỉ phơi ca bóc nào đang điệp chom nơi thay thì đã buồn cả cả đào thay thay nấy chà nó không nắng miền cần đặt cam ca bức xa dụ bó mọc bì cái xung xem xén miền cái xung ca đứng nón đây cái xung kịch ca này gì bên tai nó không cần đặt cam ca nắng nhưng miền cái xung xén tiết đây chia cái xung chà u sa cam chia xa chạy chia nụ nâng nụ viên nụ vót cái xung bên này chặt cam cái xung sẽ tất cả chia ra vật thô cái xung tê sẽ cho sập hè bên này chặt cam ai nâng cần đặt cam ca chiết phu mùi bật tập hòa mùi nếu không cần đặt cam ca nốt dương ban bằng ca chia bằng room cùng đặt thiên đồng ca bằng ca chia cái hai cam ven đi láng đây đây sự mà chức mình mẹ ta sự mà cung sạc rừng sạc tây tại mùi tề nông nốt ca bằng ca lang tập bốn nâng cái hai founder nó dương biên sự mà cung đo tập ram cho room ban để tha sự mà cung na để miền sạc tây hà sầm nét cho chia สมาชิกบ้านนั่งสมาคมแตงบอร์ดแตงสตรีตายเมียนสตรีมาภัยปรามเพร้อยก็อาจเจ้าเชี่ยขนมในขนมสมาชิกระบอสมาคมบ้านได้เบื้องต้นแต่บางการนี้ยังจะเรื่องบ้านสมาคมจำนวนปรามได้เชี่ยฟาวน์เดอร์ระบอแคมเปญขนมลูกยังเมียนสมาคมสักเรื่องสตรีกัมพูชีได้เมียนขยมเชี่ยประเทศในขนมอันติใบนี้ดำนางเอาสมาคมสักเรื่องสตรีกัมพูชียังมีสมาคมสหกรณ์วัยเขมรกัมพูชีได้ยังหาทา YEAC ยังมีสมาคมอยู่เวียดปีนิจกอออนตรจิตกัมพูชีได้ยังหาทา JCI ยังมีสมาคมติสโจกัมพูชีได้ยังหากัตทากัตตาและยังมีสภีมุกรบอหนึ่งมิโครสหกรณ์ได้ยังหาทา CP ใหม่ตั้งอ้อปรามนี้เชี่ยสมาชิกเรื่องโมกุจิเนะบังการ์ดในสมาคมนั้นดมบงเก๋ได้ยังบอชนาวเชื่อเรื่องประเทศให้บันแต่งตั้งยมชีประเทศในขนมปีทำไมนี่จะให้ยังมาโปรโมทดมสมาคมดนตรีที่จะสมาชิกประตบปีอมดปีนี้ต่อเติมจ้าจ้าลูกจุดเตียงจะมาในทางฟาวเดอร์จะสถาปนิกนั่งคือมีนแปรมถมถมนี่ให้ประตบมอเยอะนั่งฝึกการโปรโมทในสมาชิกเซ็งเตียดแบบโจลมาลูกจุดเตียงยมจองดังท่าตากระลองมากนึงสตรีเยอะในขนมวิสัยทุเรศเยอะเนี่ยก็จุกนุ๊กไปนะฮะเอาไว้คลาดได้ในขนมกาปกอปจีบกามไอเจดามดอกบกกวดนั่นนะจ้าได้ซาเคยได้ซายังกระทาสตรีเด็ดทุเรศจีบกามในขนมปฏิกรรมปจีนั้นยังเคยทานในรีปายตูเตียงปฏิเนั้นยังมีดอลตายหกสมุยเพริ่ยหกสมุยเพริ่ยจ้าปัตย์การทุเรศจีบกามนั้นในขนมกบฏมุยไมโครโต๊ะนั่งมาชมให้เพื่อประชมระบกอดเมียนชราญเติบโลกจิมติวรำไรกระทรวงกิจการในเรื่องกอดเมียนกบมนองทูมาโปรโมทดมเจสมเลดอสไลปัญหาจูนปุกกอดให้กระหลงมานั่งยืมมันเธอการเงินอย่างชราญได้อะไรนี้ปฏิบัติในการบังการในบันไดสักเรื่องสตรีในกัมพูชานั้นยังเมียนโกบมนองทมทมนั่งจำนวนปรามทีมวยยังสำรบสำรู้จมรุ่นปุ่งริดตั้งปุ่งรังมันดาตั้งเนี่ยตั้งน้องช่วยความเท่าหนึ่งใจมันเลยเมรินบอดพิซซ์ต่อขี้ตัววิ่งตัวหมอกจ้าให้การแก่ให้บัญชีเย็นเดินในขนมปิซายธุรกิจจ้าให้ประตอมาที่ยังก่อที่เนี่ยฉลาดเลือกกระปุกตัวเลือกการฉลาดตอบหนึ่งปัญหาหนึ่งอเมริการะบบปุ่งก้อนจ้าขนมปิซายธุรกิจหนึ่งตัวเลือกขนาดโตโปรโมทดมเลือกกระปุกสำเร็จสักเรื่องสตรีในขนมสถาบันเชียดจะหายมวยเทียดกาปงริปงปงเรื่องบันไดนั่งเตลือสตรีในขนมอาเซียนจะหรือมวยโกยงป้อมน้อมไว้เชียร์ชีพกรรมบอกก้อนเนี่ยตัวน้องเตลืออาเซียนหรือมวยเช่นตัวบันไดคราวปฏิจ้านิบันในท่าเชียร์ไปสกัดกรรมกับหลอมเมาได้ข้างกรมกลางยีสหกรณ์นึงกอดมันจุยเตลือสตรีกับหลอมเมาจ้าลูกจมเตี้ยวในเลยชะข้างจมจังดังท่านในเลยชะอันตรายชีตนาตาบันไดสหกรณ์สตรีกัมพูชีเยอะนึกบันไดตัวในที่สำคัญยังดูบันไดคลาดได้จ้าเลยชะอันตรายชีตจ้าสมาคมบันไดสหกรณ์สตรีอาเซียนนึงจ้ากอด
មានទូនីតិទី1គឺដើម្បីគេហៅដូចខ្ញុំជំរាបអំបញ្ញមិញហ្នឹងគឺភ្ជាប់តំណតំណងផ្សព្វផ្សាយពីផលិតផលឬមួយក៏អ្វីដែលយើងមានទៅក្រៅប្រទេសក៏ដូចពំនាំនៅបច្ចេកវិទ្យាឬមួយក៏អ្វីពីបណ្ដាប្រទេសអាស៊ានមកឲ្យដល់សមាជិករបស់យើងចាហើយចូលរួមក្នុងព្រឹត្តិការណ៍ធំធំនៅក្នុងដែរលំដាប់អាស៊ានឬមួយអន្តរជាតិពេលដែលមានវត្តមានពីប្រទេសកម្ពុជាយើងជាតំណាងនៅក្នុងវិស័យធុរកិច្ចចាចាហើយចាហើយនឹងមានកម្មវិធីផ្សេងផ្សេងទៀតចាចាលោកជំទាវនៅពេលដែលសហគ្រិនស្ត្រីយើងដូចថាចំនួនប្រមាណដែលអាចចូលជាសមាជិករបស់ Cambodian បានចំនួននៃក្រុមរបស់គាត់ណាចាពី10នាក់20នាក់ឬក៏ប្រមាណដែលគាត់ឲ្យគាត់ចង់ចូលជាសមាជិករបស់ Cambodian ហ្នឹងគាត់ចូលតាមរបៀបណាហើយធ្វើយ៉ាងម៉េចដែរទៀតចាចាសមាជិករបស់ Cambodian គឺមិនមែនជាបុគ្គលទេចាគឺជាសមាគឺជាសមាគមឬមួយក៏ការប្រមូលផ្ដុំស្ត្រីអញ្ចឹងគាត់គួរជាគាត់ត្រូវតែជាសមាជិករបស់សមាគមណាមួយហើយក្នុងសមាគមមួយហ្នឹងគឺត្រូវមានសមាជិក50នាក់ស្ត្រីជា50នាក់បានសមាគមហ្នឹងជាសមាជិករបស់ចា Cambodian ចាឬមួយក៏ជាសមាគមដែលមានបរិះផងស្ត្រីផងជាសមាជិកប៉ុន្តែត្រូវមានស្ត្រីនៅក្នុងនោះ 25% ចា៎លោកជំទាវខ្ញុំចង់ដឹងថានៅពេលដែលសមាគមមួយទៅចូលជាសមាជិករបស់ Cambodian នេះតើគាត់បានទទួលផលប្រយោជន៍អីពី Cambodian ត្រឡប់មកវិញចា៎អ្វីដែលគាត់បានទទួលពី Cambodian មកវិញហ្នឹងគឺជាព័ត៌មានទៅលើថ្នាក់ជាតិថ្នាក់អន្តរជាតិចា៎ហើយនឹងការដែលបង្ហាញផលិតផលស្នាដៃអាជីវកម្មរបស់គាត់នឹងដើម្បីឲ្យបានទទួលស្គាល់ទូលំទូលាយចាក៏ដូចជាចាក៏ដូចជាការទៅបាក់ទទួលបាននៃការចូលរួមនៅក្នុងលំដាប់អាស៊ានបើសិនជាគាត់មានស្នាដៃដូចជាកន្លងមកខាង Aven គឺខាងបណ្ដាញសហគ្រិនស្ត្រីអាស៊ាននឹងគេតែងតែមានការផ្ដល់ពានរង្វាន់ទៅដល់សហគ្រិនស្ត្រីឆ្នើមនៅក្នុងអាស៊ានក្នុងនោះប្រទេសកម្ពុជាយើងនឹងបានដឹកនាំស្ត្រីឆ្នើមនៅក្នុងប្រទេសកម្ពុជាហ្នឹងទៅទទួលពានរង្វាន់ហ្នឹងបានចំនួនច្រើនដងដែរហើយហើយមានសមាជិកច្រើនគ្នាដែរហើយគ្រាន់តែកាលនោះយើងមិនទាន់ទលំទលីដូចឥឡូវទេនៅក្រោមរូបភាពនៅក្នុងសមាគមសហគ្រិនស្ត្រីកម្ពុជាតែឥឡូវនេះមិនបាច់ចូលជាអាចនៅក្នុងសមាគមសហគ្រិនស្ត្រីកម្ពុជាឬមួយក្នុងអាចនៅក្នុងក្រោមសមាគមដទៃទៀតក៏ដោយគាត់អាចទទួលបាននៅផលប្រយោជន៍នោះហើយគាត់ក៏បានជាសំឡេងមួយរឹងមាំនៅក្នុងភាពជាដៃគូរវាងវិស័យឯកជនជាមួយរដ្ឋាភិបាលយើងមានបញ្ហាតែម្នាក់ឯងយើងមានការលំបាករដ្ឋាភិបាលមើលមិនឃើញដោយសារសម្លេងយើងខ្សោយចាអញ្ចឹងយើងមិនបានទទួលចាការដោះស្រាយឬវិបត្តិផ្សេងៗតែឥឡូវពេលដែលសម្លេងយើងរួមរឹងមាំយើងអាចចាយើងលើកទៅសុំឲ្យលោកជួយឬមួយក៏ដៃគូពាក់ព័ន្ធផ្សេងៗទៀតចាឲ្យព្រឹត្តិការណ៍ធំៗទៅលើឆាអន្តរជាតិផ្សេងៗនៅក្នុងវិស័យធុរកិច្ចឬមួយសម្រាប់ស្ត្រីហ្នឹងចាមិនបានទៅទេដោយសារយើងនៅទូចតែឥឡូវនេះបើយើងនៅក្រោម Cambodian យើងអាចចូលទៅដល់ទាំងអស់ការងារទាំងអស់នោះចាចាចាអញ្ចឹងមានន័យថាការចូលជាសមាជិកនេះតម្រូវឲ្យមានការបង់ថាវិការអីដែរទេលោកទេឬក៏អត់ទេចាគាត់បង់ជាសមាជិកទៅក្នុងសមាគមរបស់គាត់អូចាប៉ុន្តែសមាគមរបស់គាត់ហ្នឹងគឺនៅក្រោម Cambodian ចាអញ្ចឹង Cambodian ការចូលជា Cambodian ហ្នឹងគឺអត់មានការបង់ចំណាយទៅលើកម្មការអីទេចាខ្ញុំសូមបន្ថែមមួយចំណុចទៀតតកតងបច្ចេកវិទ្យាមួយចំនួនយើងអាចរៀនសូត្រផ្លាស់ប្ដូរបទពិសោធន៍ហ្នឹងគឺតាមពីអន្តរជាតិមកហ្នឹងគឺយើងអាចធ្វើជារួមមួយចែកចំណែកទូទាំងប្រទេសដើម្បីដើរតាមរបបនៃសម័យកាលបច្ចុប្បន្ននៃសម័យ Digital ហ្នឹងចាអញ្ចឹងត្រូវការការតំណាក់តំណងហ្នឹងខ្លាំងតែបើយើងទៅក្នុងដាច់ដោយឡែកពីគ្នាហ្នឹងគឺយើងពិបាកនឹងការផ្ដល់នៅព័ត៌មានទាំងអស់នោះចាលោកជំទាវតើ Cambodian ប្រើបណ្ដាញផ្សព្វផ្សាយព័ត៌មានយ៉ាងម៉េចដើម្បីជ្រាបទៅដល់ស្ត្រីនៅក្នុងសហគមន៍ផ្សេងៗទៀតឲ្យដឹងពីអត្ថប្រយោជន៍ទាំងអស់ហ្នឹងណាតើប្រើបណ្ដាញយ៉ាងម៉េចដែរចាខ្ញុំជឿថាសមាជិកដតីទៀតដែលជា founder របស់ Cambodian សប្ដងនេះសុទ្ធតែជាសមាគមមួយដែលល្បីឈ្មោះហើយនឹងធំដែរអញ្ចឹងសមាគមទាំងអស់នោះជាផ្នែកមួយដែលផ្សព្វផ្សាយព័ត៌មាន Cambodian ទៅដល់សមាជិករបស់គាត់ចា៎ហើយសមាគមទាំងអស់នោះក៏ជាផ្នែកមួយជួយទាក់ទាញសមាគមដតីទៀតដែលមិនទាន់បានចូលជាសមាជិកនឹងឲ្យគាត់ចូលជាសមាជិកពេលដែលយើង
គេដឹងពីចក្ខុវិស័យយើងច្បាស់យើងនឹងចែកអំលែកថាតើអ្វីដែលផ្ដល់ផលប្រយោជន៍ទៅដល់ពួកគាត់ពួកគាត់នឹងចូលរួមជាមួយយើងចា៎ចា៎ចា៎លោកជំទាវក្នុងការអនុវត្តការងារកន្លងមកតើជួបនឹងផលលំបាកយ៉ាងណាខ្លះដែរចា៎ក្នុងនាមជាស្ត្រីចា៎និងជាអ្នកដឹកនាំមួយរូបទៀតតែចា៎ចា៎ផលលំបាកនោះយើងមានច្រើនចា៎ដូចជាកន្លងមកខ្ញុំជឿថាអ្វីដែលជាផលលំបាករបស់សមាគមសហគ្រិនស្ត្រីនោះក្នុងនាមខ្ញុំជាប្រធានសមាគមសហគ្រិនស្ត្រី CWA កន្លងមកហ្នឹងយើងមានផលវិបាកខ្ញុំគិតថាផលវិបាកនោះយើងគ្របដណ្ដប់ 80% នៃផលវិបាករបស់សមាជិកជា Campaign ដែរហើយក្នុងនោះស្ត្រីមានភាពប្រឈមទៅនឹងបញ្ហាចំណេះដឹងផ្នែកហិរញ្ញវត្ថុចា៎ហើយអាហ្នឹងទីមួយតាក់ទងនឹងចំណេះដឹងគេហៅសមត្ថភាពចា៎នៅក្នុងការធ្វើអាជីវកម្មទី2ហ្នឹងចំណេះការរកទីផ្សារនឹងមានការលំបាកហើយទី3ទៀតគឺខ្វះលុយតែម្ដងគឺខ្វះខាតផ្នែកហិរញ្ញវត្ថុចាហើយនឹងមួយទៀតតាក់ទងចំណេះដឹងមានច្រើនតាក់ទងព័ត៌មានប្រកាសហ្នឹងក៏អត់យល់ក៏អត់អីចឹងអញ្ចឹងហើយនឹងការមានបញ្ហាផ្សេងផ្សេងហ្នឹងគាត់ចង់គិតវេះពីការធ្វើអាជីវកម្មហ្នឹងឲ្យឡើងធំឬមួយក៏វាជា standard ដោយសារគាត់មិនអាចធ្វើទៅបាននេះជាភាពប្រឈមរបស់ស្ត្រីនៅក្នុងជាសមាជិករបស់សមាគមសហគ្រិនស្ត្រីដែលទាំងអស់នេះក៏ជាចាជាភាពប្រឈមឬមួយក៏ផលវិបាកជារបស់សមាជិកនៅក្នុង Campaign ដែលខ្ញុំកំពុងតែមើលឃើញនឹងដែរចាចាចាលោកជំទាវដោយសារតែប្រទេសកម្ពុជាយើងរងផលប៉ះពាល់នៃជំងឺ COVID-19 គឺតាំងនិយាយចំគឺពាក់កណ្ដាលឆ្នាំមកនេះគឺយើងមានការរងផលប៉ះពាល់តើស្ត្រីសហគ្រិនស្ត្រីយើងអាជីវកម្មដែលគាត់នេះនឹងតើមានផលប៉ះពាល់យ៉ាងម៉េចហើយយើងជួយ support គាត់យ៉ាងម៉េចដែរចាចាតើតោងនឹងវិបត្តិ COVID នេះគឺយើងប៉ះពាល់ទាំងអស់គ្នាចាទូទាំងពិភពលោកហើយយើងនៅក្រោមចាបើសេដ្ឋកិច្ចពិភពលោកឡើងយើងក៏ឡើងដែរចាពេលដែលមានវិបត្តិនេះគឺយើងរងផលប៉ះពាល់ដូចគ្នាមិនថាស្ត្រីឬមួយក៏បុរសទេចាប៉ុន្តែយើងស្ត្រីមានផលប៉ះពាល់ដាច់ដោយឡែកដោយសារធ្ងន់ជាងដោយសារអាជីវកម្មភាគច្រើនរបស់ស្ត្រីជាអាជីវកម្មក្រៅប្រព័ន្ធជាអាជីវកម្មលក្ខណៈគ្រួសារជាលក្ខណៈតូចតាចហ្នឹងហើយជីវកម្មរបស់ស្ត្រីហើយវិស័យដែលប៉ះពាល់ច្រើននេះគេហ្នឹងដែលយើងដឹងស្រាប់ហើយទៅលើវិស័យទេសចរចាហើយអាជីវកម្មរបស់ស្ត្រីមួយចំនួនហ្នឹងគឺការលក់ដូរផលិតផលអីហ្នឹងដើម្បីចែកចាយទៅឲ្យខាងផ្នែកទេសចរហ្នឹងក្នុងលក្ខណៈតូចតាចចានោះមានរងផលប៉ះពាល់ច្រើនប៉ុន្តែអ្វីជាកុសលល្អការឆ្លងរាលដាលនៃវីរុសកូវីដនៅប្រទេសកម្ពុជាហ្នឹងមិនជាច្រើនដោយនៅប្រទេសដទៃទៀតដោយសាររាជរដ្ឋាភិបាលយើងគាត់មានវិធានការទប់ស្កាត់បានល្អដែលធ្វើឲ្យការឆ្លងហ្នឹងចំនួនហ្នឹងมันច្រើនទី1ទី2ទៀតអត្រានៃការស្លាប់ដោយសារកូវីដហ្នឹងมันមាននោះជាសញ្ញាវិជ្ជមានមួយដែលគិតថាដែលខ្ញុំជឿថាផលប៉ះពាល់ហ្នឹងអាចទៅជាងប្រទេសដទៃចាលើកលែងតែការប៉ះពាល់ផ្នែកសេដ្ឋកិច្ចដោយសារអ្វីៗប្រទេសជិតខាងបិទព្រំដែនដោយសារការចាដំណើរការទំនាក់ទំនងស្អីវ័យផ្សេងផ្សេងនោះធ្វើឲ្យយើងកង្វះខាតទៅលើវត្ថុធាតុដើមក្នុងការផលិតដូចឬមួយក៏កង្វះខាតនៃការនាំចេញផលិតផលនោះវាមានផលប៉ះពាល់ចាប៉ុន្តែអ្វីដែលល្អនឹងយើងអាចនៅមានចរន្តនៃអាជីវកម្មមួយចំនួនបានដោយសារការឆ្លងនឹងវាមានកម្រិតទាបប្រៀបធៀបនឹងប្រទេសជិតខាងចាចាចាអរគុណច្រើនលោកជំទាវតើលោកជំទាវក៏ឡងមកតើសហគ្រិនបណ្ដាញសហគ្រិនស្ត្រីនៅកម្ពុជានឹងយើងធ្វើការជិតស្និទ្ធយ៉ាងម៉េចដែរជាមួយស្ថាប័នពាក់ព័ន្ធនឹងរាជរដ្ឋាភិបាលយើងណាចាចាខ្ញុំសូមជម្រាបថាបណ្ដាញសហគ្រិនស្ត្រីនៅកម្ពុជានេះជាកំណត់ដូចផ្ដើមរបស់លោកជំទាវរដ្ឋមន្ត្រីអង្គការផាវីដែលជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីលោកបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីជួយស្ត្រីតែអាជីវកម្មនឹងដែលធ្វើអាជីវកម្មនឹងដើម្បីជួយជាសសរស្តម្ភសេដ្ឋកិច្ចមួយរបស់ប្រទេសអញ្ចឹងយើងបានធ្វើការជិតស្និទ្ធដោយឡែកថ្មីថ្មីនេះគេហៅក្រមរក្សាភិបាលយុបល់នឹងគឺមកពីស្ថាប័នពាក់ព័ន្ធយ៉ាងច្រើននៅគ្រប់ក្រសួងដែលយើងដែលខ្ញុំរៀបរាប់អំបញ្ញមិញនេះដែលមានក្រសួងទាំងក្រសួងកិច្ចការនារីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុក្រសួងទេសចរក្រសួងពាណិជ្ជកម្មជាក្រសួងឧស្សាហកម្មវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានិងនវានុវត្តន៍ទៅទៀតហើយនឹងយើងមានសភាពាណិជ្ជកម្មហើយនឹងចាគណៈកម្មការភូមិមួយផលិតផលមួយទាំងអស់នោះនៅក្នុងគណៈកម្មការដែលកំពុងធ្វើការងារជាមួយជិតស្និទ្ធជាមួយខាងសមាគមខាងបណ្ដាញសហគ្រិនស្ត្រីអាស៊ានបានស្អីថាគឺជាដៃគូ
ខាតមិនបានរបស់រាជរដ្ឋាភិបាលនៅក្នុងចាក្នុងប្រទេសយើងចាចាលោកជំទាវជាចុងបញ្ចប់នេះតើលោកជំទាវមានផែនការរៀបចំផែនការយ៉ាងសំខាន់យ៉ាងដូចម្ដេចដែរដើម្បីការលើកកម្ពស់សហគ្រិនស្ត្រីនឹងឲ្យកាន់តែជោគជ័យនៅក្នុងវិស័យធុរកិច្ចនៅក្នុងប្រទេសកម្ពុជាយើងណាចាចាខ្ញុំសូមអរគុណដល់ចំណុចនេះចាខ្ញុំជឿថាខេមវិននេះយើងអាចគ្របដណ្ដប់ទៅលើបណ្ដាញអាជីវកម្មរបស់ស្ត្រីទូទាំងប្រទេសបានប៉ុន្តែសួរថាយើងធ្វើដូចម្ដេចដើម្បីប្រមូលផ្ដុំពួកគាត់ឲ្យនៅក្នុងបណ្ដាញដែលអាចយើងជួយគ្រប់គ្រងដល់ពួកគាត់បានអញ្ចឹងអ្វីជាចំណុចល្អយើងមានសមាគមដែលធំធំនៅក្នុងជា founder របស់ Campaign ចាហើយយើងដែលអាចផ្សព្វផ្សាយហើយនឹងយើងមានយើងដឹងថាតួនាទីរបស់ Campaign ជាលក្ខណៈក្នុងជាតិហ្នឹងដែលខ្ញុំរៀបរាប់អំបញ្ញមិញហ្នឹងចាតាក់ទងរឿងផ្សេងផ្សេងដែលយើងអាចជួយតាំងពីការដែលប្រមូលការប្រមូលប្រមូលផ្ដុំជាសម្លេងតែមួយការផ្ដល់តំណែងតំណងក្នុងការធ្វើអាជីវកម្មចាចែកម្លែកបទពិសោធន៍ព័ត៌មានចំណេះដឹងលើបច្ចេកវិទ្យាលើអ្វីផ្សេងផ្សេងហ្នឹងឲ្យបានទូលំទូលាយចាឬមួយក៏ជាដៃគូប្រឹក្សាជាមួយរាជរដ្ឋាភិបាលនិងវិស័យឯកជនប៉ុន្តែនៅលើឆាកអន្តរជាតិយើងគឺជាបណ្ដាញមួយភ្ជាប់តំណែងតំណងទៅលើអាជីវកម្មនៅក្នុងប្រទេសខ្មែរទៅក្នុងអាស៊ានឬមួយវិឆាអន្តរជាតិក៏ដូចជាយើងចូលរួមក្នុងព្រឹត្តិការណ៍ផ្សេងៗដើម្បីឲ្យយើងដឹងថានៅលើពិភពលោកនេះមានអ្វីខ្លះចែកនៅមកដល់ប្រទេសកម្ពុជាក៏ដូចជាយើងពំនាំនៅបច្ចេកវិទ្យាឬមួយក៏យើងមិនពំនាំជួនកាលយើងចែកម្លែកគ្នារៀនសូត្រពីគ្នាទៅវិញទៅមកដែលយើងអាចផ្លាស់ប្ដូរគ្នាបានពីព្រោះសម័យនេះយើងមិនអាចរស់នៅដាច់ដោយឡែកនៅក្នុងជាលក្ខណៈបុគ្គលមួយក៏នៅក្នុងតែឯងបានទេចាពួកវាសម័យឧស្សាហកម្ម 4.0 ចាវាជាសម័យ Digital អ្វីៗលឿនចាដែលយើងចូលបណ្ដាញនេះអាចជួយស្ត្រីបានច្រើនចាចាសូមអរគុណច្រើនលោកជំទាវចំពោះការផ្ដល់សម្ភារយ៉ាងក្បោះក្បាយខ្ញុំសង្ឃឹមថាតាមរយៈកិច្ចសម្ភារសំខាន់ដល់ថ្ងៃនេះដែលបង្ហាញពីបេសកកម្មរបស់ Campaign យើងជាសារដ៏សំខាន់មួយដែលឲ្យស្ត្រីយើងទូទាំងប្រទេសនឹងស្វែងយល់ថាការចងឬក៏ការចូលជាក្រុមជាសមាជិកជាសហគមន៍នេះវានឹងផ្ដល់ផលប្រយោជន៍ច្រើនចំពោះការប្រកបមុខរបររបស់ពួកគាត់ទៅវិញទេចាសូមអរគុណច្រើនលោកជំទាវចាសូមអរគុណចំពោះការតាមដានទស្សនាពីកម្មវិធីសន្យាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសូមអរគុណសូមជម្រាបលាស្របពេលដែលពិភពលោកកំពុងរងគ្រោះនៃការឆ្លងរាតត្បាតនៃជំងឺ COVID-19 ប្រទេសកម្ពុជាយើងក៏រងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរផងដែរនាពេលថ្មីៗនេះក្រុមហ៊ុន Blue Media Cambodia បានចុះកិច្ចសន្យាជាមួយក្រុមហ៊ុនបច្ចេកវិទ្យាក្នុងស្រុកមួយដែលផលិតរបាំងមកការពារការឆ្លងជំងឺ COVID-19 ទឹកដៅដែលក្រុមហ៊ុន Blue Media ជ្រើសរើសយកការសហការជាមួយក្រុមហ៊ុនក្នុងស្រុកមួយនេះដោយសារតែក្រុមហ៊ុនបច្ចេកវិទ្យានេះបង្កើតឡើងដោយកូនខ្មែរសុទ្ធសឹងជាយុវជនវ័យក្មេងស្រឡាញ់ផ្នែកបច្ចេកវិទ្យាបានខិតខំច្នៃប្រឌិតបង្កើតរបាំងមកការពារជំងឺ COVID-19 នេះឡើងស្របទៅតាមស្តង់ដារអឺរ៉ុបនិងក្រោមការប្រឹក្សាផ្នែកបច្ចេកទេសពីសាស្ត្រាចារ្យជំនាញមកពីបរទេសផងដែរតាមរយៈការចុះកិច្ចសន្យានេះក្រុមហ៊ុនបច្ចេកវិទ្យានេះបានប្រគល់សិទ្ធិផ្ដាច់មុខដល់ក្រុមហ៊ុន Blue Media Cambodia ជាអ្នកធ្វើ marketing លក់និងចែកចាយរបាំងមុខនេះនៅក្នុងប្រទេសកម្ពុជាការចុះកិច្ចសន្យានេះគឺជួយលើកកម្ពស់ស្នាដៃកូនខ្មែរក្នុងផ្នែកបច្ចេកវិទ្យារបាំងមុខដែលផលិតដោយកូនខ្មែរនេះមានលក្ខណៈស្រាលងាយស្រួលពាក់មិនធ្ងន់មិនធ្វើឲ្យឈឺក្បាលនិងរក្សាបាននូវអនាម័យខ្ពស់ស្របទៅតាមការប្រើប្រាស់នៅក្នុងមន្ទីរពេទ្យនៅតាមភោជនីយដ្ឋានសណ្ឋាគារហាងលក់ភេសជ្ជៈធនាគារអាកាសយានដ្ឋានអន្តរជាតិកន្លែងបម្រើសេវានៅតាមទីសាធារណៈផ្សេងៗដូចជាផ្សារទំនើបនិងស្ថាប័នផ្សេងៗទៀតសម្រាប់ស្ថាប័នមន្ទីរពេទ្យស្ថាប័នរដ្ឋនិងឯកជននានាដែលមានបំណងចង់ជារបាំងមុខនេះយកទៅប្រើប្រាស់អាចធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Blue Media តាមរយៈទំនាក់ទំនងខាងក្រោមសុខភាពគឺជាកត្តាចម្បងដើម្បីឈានទៅរកសុភមង្គលនៃជីវិតនៅទីនេះយើងមានគ្រូពេទ្យជំនាញដើម្បីផ្ដល់ប្រឹក្សាយោបល់រាល់កង្វល់របស់អ្នកយើងយកចិត្តទុកដាក់ចំពោះអ្នកដូចជាក្រុមគ្រួសាររបស់យើងឧបករណ៍ទំនើបចុងក្រោយបង្អស់មាននៅទីនេះដើម្បីធានាគុណភាពនិងសុវត្ថិភាពជូនអតិថិជនលោកអ្នកមិនមានអារម្មណ៍ថាជាមន្ទីរពេទ្យនោះទេតែវាជាផ្ទះរបស់លោកអ្នកពិតៗ
ន្ទីរពហុព្យាបាលមេត្រូប្រមូលផ្ដុំដោយវេជ្ជបណ្ឌិតឯកទេសផ្នែកវះកាត់និងសង្គ្រោះបន្ទាន់ប្រព័ន្ធតម្រងទឹកនោមប្រព័ន្ធប្រសាទខួរក្បាលនិងឆ្អឹងខ្នងចោះដោយអង្គដូស្កូបរោគស្ត្រីបាក់បែកឆ្អឹងសន្លាក់និងកែសម្ផស្សមេត្រូប៉ូលីគ្លីនិក Feel Like Home ឧបត្ថម្ភដោយ VAAC ផ្ដល់ជូនសេវាយន្តហោះសង្គ្រោះបន្ទាន់24ម៉ោងនិងយន្តហោះបែបឯកជនសម្រាប់អ្នកជំនួញកម្មវិធីដំណើរពីពលរដ្ឋកម្មខ្មែរបានមកដល់ទីបញ្ចប់សូមអរគុណចំពោះការតាមដានទស្សនាកម្មវិធីរបស់យើងនឹងវិលមកជួបលោកអ្នកសាជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលនៅពេលនេះនឹងខ្ញុំនឹងក្រុមការងារសូមអរគុណសូមជម្រាបលា